ងែស្ងាត់ស្ងាត់មកលេងម៉ាមីអូទៀតហើយអូនបរិញ្ញនឹងខោចឹងនេះអាម៉ាក់ដើររើចឹងងាប់ឥឡូវមកសង្ងំនៅក្រោយផ្ទះហ្នឹងណែបានម៉ាមីអូមួយអូនដាក់ក្នុងនេះអូនដាក់អីដាក់ក្នុងនេះអូលេងចាប់ជួយរីដាក់ក្នុងធុងអូយមួយថ្ងៃធ្វើបាបណាស់បងប្អូនអើយណែកញិចគ្នាចាប់ពីមុខចាប់ពីក្រោយអោផងថើផងអមីងចង់ទៀតបើបានគេលេងប្លែកចឹងទៅសង្ងំអចិនហ៎ហ៎ធំណាស់ឆ្មាអូនបូរិនណាសវល3នេះសវល3ខ្លាំងណាស់សវល3ខ្លាំងក៏ណ៎ជូរីមែនណាជូរីឯងបងអបងណាជូឆ្មាអូនបូរិនហ្នឹងបងបងអូនបូរិនទៀតណាបងប្អូននេះធំណាស់ធំណាស់ណ៎មានអ្នកឆ្លើយតបទៀតបងប្អូននៅណ៎ណ៎ធ្វើអីអ្នកអើយលោមជូអ្នកអើយណែលោមជូហ្នឹងណែទ្រូង7នៅក្រោយផ្ទះខ្ញុំហ្នឹងក៏ច្រើនណែខ្ញុំថាហើកាត់មែកចេញមកលុបខោអាវណែហ្នឹងច្រាមប្រហុកមេឃសទុំសទុំអញ្ចឹងចង់ច្រាមប្រហុកហើយអូនបរិញ្ញអើយអូនកុំចាប់វាកវាត់វាអញ្ចឹងថាអីម៉ាក់ម៉ាអូនបូរិនហ្នឹងអាយុបងទាំងអូនបូរិនទៀតណាមិនមែនធម្មតាណាអូនបូរិន5ឆ្នាំអឺម៉ាអូនបូរិនហ្នឹងប្រហែលរវាក់6 7ឆ្នាំហ្នឹងនេះបងប្អូននេះបើនិយាយថាបើកូនវិញនឹងប្រមាណសារាប់ផ្លិចតែមិនដឹងថាគេពូធំមើលរត់មកនៅអើយចង់មកនៅជាមួយអូនបូរិនចង់មកនៅជាមួយអូនបរិញ្ញមកនៅតាំងពីទូចតោះងាងហ្នឹងតោះងាងមកតោះងាងអើយវាជាអើយវាតែងទៅមកកាយជួយមីកាយមកងាងមកងាងអើយគេដាក់ជូរីហ្នឹងមកងាងនេះតោះតែមកងាងមកអើហ្នឹងមកអើយមកជាអញមកទីអញមកទាំងខាវអើបិទទ្វារឲ្យមកឲ្យចេញក្រៅអីនេះនេះវាបិទទ្វារទៅនេះវាចេញតាមប្រឡោះនេះនេះជូរីយប់ឡើងវាចេញតាមប្រឡោះហ្នឹងមានឡាននេះដល់ទៀតហាមានឡាននេះដល់ទៀតមានឡានឡានអីមើលអូនក៏បិទទ្វារវាមើលបិទទ្វារវាធ្វើអីមកទីឲ្យលើទាំងខាវបិទទ្វារឲ្យវាចេញក្រៅអញ្ចឹងក្រៅទៅអីណោះអូនមើលនេះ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 ប្រឡោះនេះអូនចេញអស់ឆ្មាចេញរួចតើនឹងប្រឡោះអូនបរិញ្ញអូអូនបរិញ្ញថាបាត់ទ្វាទៅយកឡានមកបាត់កុំឲ្យម៉ាមីវចេញក្រៅអើយឲ្យវាចេញក្រៅទៅកូនវាធុញវាអើយជូរីជូរីគេធ្វើម៉េចកូនអើយអូកុំចាប់អោបវាខ្លាំងខ្លាំងពេកអាណិតវាវាកូនខ្ចីផងអ្ហាហើយតលេបនេះកំលែងធុងនឹងសដីនេះធុងនឹងចាំម៉ាក់នេះលាងលាងវាស្អាតហើយលេចហ៎លេចថាម៉េចលេចអ្ហាលេចអីបោះអីចុះក្នុងហ្នឹងមើលអាម៉ាក់មើលអូស្អីខ្ចីខ្លះហើយក្នុងហ្នឹងមានចានផងមានអីផងអូនបរិញ្ញហ្នឹងញ៉ាងបោះហ្នឹងថ្ងៃមកសង្ងំនៅក្រោយផ្ទះហ្នឹងលេងតាក់ធុងយកចូលតាក់ធុងហ្នឹងមើលអូនមកចោលបោះចោលអីទៀតអីកុំបោះទៅអីកូនថៃចាំឲ្យអាប៉ាលៀងអាប៉ាអត់អីលៀងហ្នឹងមកចេញមកក្រៅមកចាំប៉ាលៀងមកចេញមកក្រៅមកម៉ាមីអូនទៅបាត់អូនៅឡានអូនបូរិនណែមកកភ្លុះទៀតណែមើលណែណោះនៅក្នុងផ្ទះណែបងប្អូនអើយណែឡានអូនបូរិនណែណ៎នេះគូឡានអូនបូរិនដែរឡានអូនបូរិនណែ